កូនមកណាកូននៅវិញនេះខ្ញុំទិញបានមេខ្ញុំណាមេប៉ុណ្ណឹងងាប់ហើយតែមេហ្មងញោមបាអុយតិចខ្លាញ់ណាមេណាតិចមេខកមើហើយមេណាមេនេះប៉ុណ្ណានិយាយថាមេហ្នឹងតិចខ្លាញ់ណាវិញ52មេនេះអត់ទៅយកមកអ្នកតិចហ្នឹងពីងាយបងងោមវិញអាមួយទៀតតិចទេអាបងឯងនោះអូអត់ខ្ញុំមកចេះទេវាចេះទេអូអត់ឆ្លាតត្រកោថោចៃមកឲ្យបងអូនមានអ្នកឡើងទៅជ្រាវអាបងឡើងទៅជ្រាវអាបងអូនគ្នាប៉ុណ្ណឹងគ្នាឡើងជ្រាវខ្ពស់ដែរយាយយាយយាយខ្ពស់ដែរដើមនោះមានទុំដើមអីដើមខ្វាយដើមខ្វាយខ្វាយនោះនៅណាវិញនៅណាគេដើមខ្វាយនោះតិចណោអូយកលុះឯងយកទុកក្រណាញ៉ាំយ៉ាដាក់ស្អីអ្ហាទុកខ្លះធំឈុំអីញ៉ៃញ៉ាំញ៉ៃនេះស្ទួមកដល់ជ្រះច្រមស្ទួហ៎អូថ្ងៃណាមើលទៅផ្សេងនឹងថ្ងៃណាអាចបើកបានមកទេចាប់ពេលហាងអាយហាងអាយហាងអាយទៅបើកបានមកហ៎មើលថាស្អែកអីបើកបានមកជួបពូវិញស្រែចេញផ្សេងនឹងបូមអូមកបាបាអូមកយាយមិនអីអត់ទៅអត់មានស្គាល់គូតខ្មុំមកអីមិនវាខំឬវាតិចវាតិចនឹងយកក្តិតវាមកយកដាក់ផ្នែកខ្ញុំមកអាមិនអាអេមកបងអើយអរយ៉ាងនេះងោអញអុយប៉ុណ្ណឹងហីប៉ុណ្ណឹងហីមកឲ្យឡាំមកឃើញទៀតណាយកប៉ុណ្ណឹងមកឲ្យឡាំមកឃើញលឹបប៉ុណ្ណឹងហើយអត់ទេមកបាញ់ហើយ